ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាជួបជាមួយនឹងខ្ញុំសាជាថ្មីម្ដងទៀតហើយនៅលើ Channel YouTube ជីងជីងសងនៅក្នុងវីដេអូនេះនាងខ្ញុំនឹងនិយាយអំពីបញ្ហារវាងកោះតៃវ៉ាន់និងចិនដែលជាបញ្ហាមួយកំពុងតែរសើបខ្លាំងមែនទែនហើយតាក់ទាញចំណាប់អារម្មណ៍ពីសំណាក់មហាអំណាចទូទាំងពិភពលោកបញ្ហាតៃវ៉ាន់ហើយនិងប្រទេសចិននេះឬគល់នៃបញ្ហាហ្នឹងតាមពិតតៃវ៉ាន់គឺជាកោះមួយនៃប្រទេសចិនហើយធ្វើការបំបែកខ្លួនហើយនឹងទាមទារចង់បានឯករាជ្យចំណែកឯប្រទេសចិនដែលជាប្រទេសធំគឺមានគោលនយោបាយមួយនៅក្នុងការបង្រួបបង្រួមជាតិដែលធ្វើមិនឲ្យកោះតៃវ៉ាន់ហ្នឹងត្រូវតែជាផ្នែកមួយនៃប្រទេសរបស់ខ្លួនហើយអញ្ចឹងហើយបានជាតៃវ៉ាន់ហើយនិងប្រទេសចិនហ្នឹងមានការប៉ះទង្គិចនិងរាលដាលដល់ប្រទេសផ្សេងៗដែលពាក់ព័ន្ធទៅនឹងភូមិសាស្ត្រនយោបាយដ៏សំខាន់ដូច្នេះនៅក្នុងវីដេអូនេះនាងខ្ញុំនឹងជម្រាបជូនពុកម៉ែបងប្អូនទាំងអស់គ្នាអំពីប្រវត្តិសាស្ត្រភូមិសាស្ត្រនយោបាយហើយនិងសេដ្ឋកិច្ចនិងរឿងពាក់ព័ន្ធជាច្រើនដែលជំរុញឲ្យកោះតៃវ៉ាន់មានភាពសំខាន់យ៉ាងខ្លាំងក្លាចំពោះប្រទេសចិនដែលដាច់ខាតចិនត្រូវតែដណ្ដើមក៏ដូចជាឲ្យតៃវ៉ាន់នៅក្រោមការគ្រប់គ្រងរបស់ខ្លួនហើយប្រធានបទដែលពាក់ព័ន្ធទៅនឹងការចែករំលែកចំណេះដឹងការវិភាគទៅលើសេដ្ឋកិច្ចភូមិសាស្ត្រនយោបាយនិងរឿងនានាជុំវិញពិភពលោកពុកម៉ែបងប្អូនទាំងអស់គ្នាតែងតែទទួលបានពី Channel មួយនេះដូច្នេះពុកម៉ែបងប្អូនទាំងអស់គ្នាកុំភ្លេចចុច Subscribe ផងនៅក្នុងការដែលយើងនឹងជួបគ្នាក្នុងវីដេអូក្រោយៗទៀតក្រឡេកមកមើលរឿងបញ្ហាតៃវ៉ាន់ហើយនិងប្រទេសចិនដើម្បីឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាដឹងកាន់តែច្បាស់ពាក់ព័ន្ធថាតើហេតុអ្វីតៃវ៉ាន់ដែលជាកោះតូចមួយមានសារៈសំខាន់ខ្លាំងម្ល៉េះចំពោះប្រទេសចិនក៏ជាមហាអំណាចផ្សេងទៀតដែលកំពុងតែត្រៀមលូកដៃចូលប្រកាសណាស់បានន័យថាតៃវ៉ាន់មានភាពសំខាន់ចំពោះគេជាពិសេសជប៉ុនហើយនិងសហរដ្ឋអាមេរិកនិងលោកខាងលិចជាដើមអញ្ចឹងដើម្បីឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាយល់ពីរឿងនេះឲ្យកាន់តែស៊ីជម្រៅយើងត្រូវកលេចទៅមើលនយោបាយក៏ដូចជាប្រវត្តិសាស្ត្រនៃកោះតៃវ៉ាន់ជាមួយនឹងចិនសិនពីដើមមកកោះតៃវ៉ាន់នេះត្រូវបានចាត់ទុកជាផ្នែកមួយនៃប្រទេសចិនតាំងពីសម័យបុរាណប៉ុន្តែវាបានបែកខ្ញែកក្រោយសង្គ្រាមស៊ីវិលចិននៅក្នុងឆ្នាំ1949បកកុម្មុយនីសចិនដែលហៅកាត់ថា CCP មើលឃើញថាការបែកខ្ញែកនេះគឺជាផ្នែកមួយនៃភាពអាម៉ាស់បំផុតនៃការកាន់កាប់របស់ខ្លួនទៅលើប្រទេសចិនដែលចិននេះត្រូវបានជ្រៀតជ្រែកដោយមហាអំណាចដទៃទៀតដូចជាជប៉ុននិងសហរដ្ឋអាមេរិកជាដើមក្រោយសង្គ្រាមចិននិងជប៉ុនលើកទី1ក្នុងកំឡុងឆ្នាំ1894ដល់1895កោះតៃវ៉ាន់នេះត្រូវបានបកគលឲ្យទៅជប៉ុនត្រួតត្រាហើយការទាមទារកោះតៃវ៉ាន់នេះមកក្រោមការគ្រប់គ្រងរបស់ចិនវិញក្លាយជានិមិត្តសញ្ញាមួយដ៏ធំបំផុតនិងសំខាន់បំផុតនៃការបង្រួបបង្រួមបកកុម្មុយនីសចិនក៏ដូចជាការកាន់អំណាចនៅក្នុងប្រទេសចិនដូចគ្នានៅក្នុងឆ្នាំ2021លោកស៊ីជីនពីងផ្ទាល់ក៏គាត់ធ្លាប់បានថ្លែងសន្ទរកថាក៏ដូចជាបានអះអាងថាបកកុម្មុយនីសចិនបានបង្ហាញពិភពលោកថាប្រជាជនចិនបានក្រោកឈរឡើងវិញតាមរយៈទាមទារឲ្យតៃវ៉ាន់មកនៅក្រោមអំណាចក៏ដូចជាការគ្រប់គ្រងរបស់ខ្លួនហើយសម័យដែលជាតិចិនត្រូវបានគេបៀតបៀនកាលពីអតីតកាលនឹងត្រូវបានបញ្ចប់ក្នុងគណៈពេលនេះដូច្នេះហើយប្រវត្តិសាស្ត្រក៏ដូចជាការអះអាងរបស់មេដឹកនាំចិនរូបនេះវាបានបង្ហាញថាការបង្រួបបង្រួមកោះតៃវ៉ាន់ក្លាយជាគោលដៅដ៏ធំបំផុតមួយសម្រាប់ការកាន់កាប់របស់ CCP នៅក្នុងប្រទេសចិនដោយនិយាយឲ្យខ្លីបងប្អូនត្រូវដឹងថានៅក្នុងនិយមន័យក៏ដូចជាគោលការណ៍ដឹកនាំនយោបាយនៅក្នុងប្រទេសចិនការទាមទារឬក៏ធ្វើយ៉ាងណាឲ្យតៃវ៉ាន់មកនៅក្រោមការត្រួតត្រារបស់រដ្ឋាភិបាលចិននៅពេលនេះគឺបង្ហាញពីភាពអង់អាចភាពបង្រួបបង្រួមជាតិនៃបកនយោបាយមួយនេះនៅក្នុងការដឹកនាំប្រទេសចំណែកឯទី2បងប្អូនទាំងអស់គ្នាត្រូវទៅយល់ពីទស្សនវិជ្ជានយោបាយហើយនិងមនោគមវិជ្ជានៅក្នុងទស្សនវិជ្ជានយោបាយកោះតៃវ៉ាន់គឺជានិមិត្តរូបនៃភាពជោគជ័យរបស់ CCP បកត្រូវតែរក្សាជំហរភាពស្របច្បាប់ដោយបង្ហាញពីភាពជឿនលឿននៅក្នុងសេដ្ឋកិច្ចបច្ចេកវិទ្យាហើយនិងយោធាហើយនៅក្នុងនេះផ្ទាល់តៃវ៉ាន់ដើរតួនាទីសំខាន់ខ្លាំងមែនទែនការបរាជ័យនៅក្នុងការបង្រួបបង្រួមកោះតៃវ៉ាន់អាចធ្វើឲ្យគេចោទសួរថាតើអ្នកណាដែលជាអ្នកបាត់បង់តៃវ៉ាន់ហើយតើការបាត់បង់តៃវ៉ាន់នឹងផ្ដល់ឲ្យចិននៅភាពអាម៉ាស់ក៏ដូចជាភាពកំសោយអ្វីខ្លះដូចជាការជជែកអំពីបញ្ហាដែលមានរវាងអាមេរិកនៅក្នុងទសវត្សរ៍ឆ្នាំ1950ជាដើមលើសពីនេះរបបប្រជាធិបតេយ្យរបស់កោះតៃវ៉ាន់បានបង្ហាញឲ្យប្រជាជនចិនឃើញថាមានផ្លូវអភិវឌ្ឍជំនួសសម្រាប់ប្រជាជនចិនភាគច្រើនដែលមិនចាំបាច់ដើរតាមរបបឬក៏នយោបាយកុម្មុយនីសនោះទេនេះគឺជាការគំរាមកំហែងដល់មនោគមវិជ្ជារបស់ CCP ដែលជាបកកុម្មុយនីសចិនកាន់អំណាចសពថ្ងៃដែលផ្សព្វផ្សាយថារបបកុម្មុយនីសគឺជាមធ្យោបាយតែមួយគត់សម្រាប់ដឹកនាំប្រទេសចិនឲ្យរុងរឿងប៉ុន្តែតៃវ៉ាន់ដែលជាផ្នែកមួយនៃប្រទេសចិនដែលជាផ្នែកមួយដែល CCP តែងតែអះអាងថានៅក្រោមការគ្រប់គ្រងរបស់ខ្លួនបែរជាដើរតាមគោលនយោបាយសេរីទៅវិញហើយមានភាពជឿនលឿនសឹងតែជាប្រទេសចិន
ចំណែកឯទស្សនភាពយុទ្ធសាស្ត្រហើយនិងយោធាវិញកោះតៃវ៉ាន់មានទីតាំងជាយុទ្ធសាស្ត្រសំខាន់សម្រាប់ច្រកសមុទ្រនៅតៃវ៉ាន់ដែលភ្ជាប់សមុទ្រចិនខាងកើតជាមួយនឹងសមុទ្រចិនខាងត្បូងទៅនឹងមហាសមុទ្រប៉ាស៊ីហ្វិកអ្នកស្រាវជ្រាវចិនជាច្រើនបានពន្យល់ថាការគ្រប់គ្រងកោះតៃវ៉ាន់នឹងរួមបញ្ចូលសមុទ្រលឿនចិនខាងកើតចិនខាងត្បូងដោយបង្កើនកម្លាំងរួមមួយសម្រាប់ការប្រយុទ្ធលោកបាននិយាយថាកោះតៃវ៉ាន់គឺជាដំណភ្ជាប់សំខាន់សម្រាប់អំណាចសមុទ្រនៅប៉ាស៊ីហ្វិកខាងលិចនិងបន្ទាប់ពីចិនសម្រេចការបង្រួបបង្រួមនេះចិនអាចមានវិសាលភាពនៃការគ្រប់គ្រងសមុទ្ររបស់ចិននិងឈានទៅដល់តំបន់ទឹកជ្រៅខាងកើតនៃកោះតៃវ៉ាន់ហើយមានឥទ្ធិពលទៅលើច្រកមីយ៉ាកូខាងជើងនិងច្រកបាស៊ីខាងត្បូងកោះតៃវ៉ាន់នេះក៏ជារបាំងការពារដ៏សំខាន់របស់ចិនដូចគ្នាប្រឆាំងទៅនឹងការគំរាមកំហែងពីខាងក្រៅហើយក៏ជាច្រកទ្វារដ៏សំខាន់បំផុតមួយទៅកាន់មហាសមុទ្រប៉ាស៊ីហ្វិកដោយបំបែកខ្សែកោះទី1ដែលរារាំងប្រទេសចិនចំណុចនេះបងប្អូនត្រូវយល់ថាកោះតៃវ៉ាន់គឺជាកោះមួយនៅចន្លោះប្រទេសចិនហើយនិងជប៉ុនហើយក៏ជាចំណុចមួយដែលអាចបើសិនជាចិននេះអាចគ្រប់គ្រងកោះតៃវ៉ាន់នឹងបានន័យថាខ្សែដែនទឹកពាក់ព័ន្ធទៅនឹងសមុទ្ររបស់ចិនណានឹងឈានជើងទៅមួយជំហានទៀតក្រៅពីកោះតៃវ៉ាន់នឹងបើសិនជាតៃវ៉ាន់នឹងគឺជាប្រទេសផ្សេងចិនត្រូវខើចមកខាងក្នុងវិញដោយសារតែបើសិនតៃវ៉ាន់ជាប្រទេសអានឹងតៃវ៉ាន់នឹងត្រូវមានដែនសមុទ្ររបស់ខ្លួនដែរអញ្ចឹងបងប្អូនទាំងអស់គ្នាអាចទៅ check មើល EEZ ឬមួយក៏ច្បាប់នៃដែនសមុទ្រអន្តរជាតិថាប្រទេសមួយអាចវាស់ដីអាចវាស់ខ្សែទឹករបស់ខ្លួននឹងពីច្រាំងរបស់ខ្លួនទៅប្រហែលម៉ាយអីចឹងទៅអញ្ចឹងបានន័យថាតៃវ៉ាន់នេះត្រូវវាស់មកចូលដីខាងចិននេះដែរហើយអញ្ចឹងបើសិនជាចិនបានតៃវ៉ាន់មកជាផ្នែកមួយរបស់ខ្លួនចិនអាចវាស់ដែនសមុទ្ររបស់ខ្លួនចេញពីផ្នែកខាងក្រៅបំផុតនៃកោះតៃវ៉ាន់នឹងចូលមកក្នុងសមុទ្រប៉ាស៊ីហ្វិកហើយក៏ដូចជាសមុទ្រចិនខាងត្បូងឯជាដើមអញ្ចឹងសមុទ្រចិនខាងត្បូងរាល់ថ្ងៃនេះមានចំនួនមានការទាមទារពីសំណាក់តៃវ៉ាន់ពីសំណាក់ចិនហើយនិងប្រទេសផ្សេងទៀតនៅអាស៊ីអាគ្នេយ៍របស់យើងដោយដែលយើងធ្លាប់បានដឹងអញ្ចឹងបើសិនជាតៃវ៉ាន់នៅក្នុងផ្នែកមួយនៃប្រទេសចិនផ្នែកដែលទាមទាររបស់តៃវ៉ាន់ក៏ជាផ្នែកដែលទាមទាររបស់ចិនដូចគ្នាចំណុចចុងក្រោយនេះយើងនឹងនិយាយពីទស្សនវិជ្ជានៃសេដ្ឋកិច្ចហើយនិងបច្ចេកវិទ្យាចិនពឹងផ្អែកទៅលើកោះតៃវ៉ាន់ជាដៃគូពាណិជ្ជកម្មដ៏ធំបំផុតមួយដោយសារតែពាណិជ្ជកម្មឆ្លងច្រកមានតម្លៃរហូតដល់$166,000 លាននៅក្នុងកំឡុងឆ្នាំ2020កោះតៃវ៉ាន់គឺជាអ្នកផលិតបន្ទះឈីបដ៏ធំបំផុតមួយនៅក្នុងពិភពលោកហើយផលិតឈីបជាង60%ដែលផ្គត់ផ្គង់ទីផ្សារបន្ទះឈីបជាសកលចំណែកឯបើសិនជាផ្ដោតសំខាន់ទៅលើបន្ទះឈីបដែលមានតម្លៃខ្ពស់ឬក៏ឈីបកម្រិតខ្ពស់តៃវ៉ាន់មានការគ្រប់គ្រងឬក៏ការផ្គត់ផ្គង់ទៅឲ្យពិភពលោកនឹងរហូតដល់ជាង 90% ក្រុមហ៊ុន TSMC ដែលជាក្រុមហ៊ុនផលិតបន្ទះឈីបឈានមុខគេមួយហើយមាន base ទីតាំងនៅក្នុងតៃវ៉ាន់បានកាន់កាប់ 84% នៃបន្ទះឈីបនៅក្នុងទីផ្សារកម្រិតខ្ពស់ចិនត្រូវការបច្ចេកវិទ្យានេះសម្រាប់ឧស្សាហកម្មផលិតកម្មរបស់ខ្លួនហើយការគ្រប់គ្រងកោះតៃវ៉ាន់នឹងជួយឲ្យចិនសម្រេចគោលដៅមួយដែលចិនធ្លាប់ដាក់កន្លងមកគឺ Made in China 2025ដោយកាត់បន្ថយការពឹងផ្អែកទៅលើការនាំចូលលើសពីនេះទៅទៀតពាក់ព័ន្ធទៅនឹងដែនទឹកឬក៏អាចនិយាយបានថាទីតាំងរបស់កោះតៃវ៉ាន់នេះវាស្ថិតនៅលើផ្លូវសមុទ្រដែលធ្វើឲ្យប៉ះពាល់បើសិនជាតៃវ៉ាន់នឹងអត់នៅក្រោមចិនតែបើសិនជាតៃវ៉ាន់នៅក្រោមចិនគឺចិនចំណេញពាក់ព័ន្ធទៅនឹងសុវត្ថិភាពពាណិជ្ជកម្មរហូតដល់ជាង 60% ដែលឆ្លងកាត់តៃវ៉ាន់ជារៀងរាល់ថ្ងៃនៅក្នុងមួយឆ្នាំសរុបប្រមាណចំណុចត្រឹមនេះពុកម៉ែបងប្អូនទាំងអស់គ្នាអាចយល់បានថាពាក់ព័ន្ធទៅនឹងកោះតៃវ៉ាន់នេះវាមិនមែនមានភាពសំខាន់ថាបើសិនជាតៃវ៉ាន់នេះត្រូវបានបាត់បង់ចិននឹងបាត់បង់ដីមួយចំនួននៃប្រទេសរបស់ខ្លួនទេតាមពិតចិនមានដីមហាសាលមានដីធំខ្លាំងមែនទែនប៉ុន្តែចំណុចសំខាន់ខ្លាំងរបស់កោះតៃវ៉ាន់ចំពោះចិននេះគឺដោយសារតែអានុភាពរបស់កោះតៃវ៉ាន់ពាក់ព័ន្ធទៅនឹងភូមិសាស្ត្រនយោបាយពាក់ព័ន្ធទៅនឹងការទាមទារដែនទឹកពាក់ព័ន្ធទៅនឹងសមត្ថភាពនៅក្នុងការផលិតឈីបរបស់កោះនេះដែលអាចនិយាយបានថាពិភពលោកទាំងមូលពឹងទៅលើឈីបដែលតៃវ៉ាន់ផលិតចំពោះឯនយោបាយក្នុងស្រុកវិញកោះតៃវ៉ាន់គឺជាចំណុចដ៏សំខាន់មួយនៃការបង្រួបបង្រួមជាតិគឺជានិមិត្តសញ្ញានៃការរួបរวมបើសិនជាកោះតៃវ៉ាន់នេះរបូតចេញពីកណ្ដាប់ដៃនៃបកកុម្មុយនីសចិនបានន័យថាផ្នែកផ្សេងឬមួយក៏ប្រទេសចិននេះនឹងអត់មានការរួបរวมទេអញ្ចឹងវាប្រឈមមុខនៅក្នុងការដែលឲ្យបកឬក៏កន្លែងផ្សេងហ្នឹងផ្ដាច់ខ្លួនចេញដែរជាក់ស្ដែងដូចជាហុងកុកជាដើមអញ្ចឹងការយល់ឃើញពីទស្សនវិជ្ជាទាំងនេះជួយឲ្យបងប្អូនទាំងអស់គ្នាមើលឃើញពីបញ្ហានេះឲ្យកាន់តែជ្រៅក៏ដូចជាពាក់ព័ន្ធទៅនឹងសុវត្ថិភាពតំបន់អញ្ចឹងប្រហែលចំណុចមកនេះគឺធ្វើឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាយល់ពីសារៈសំខាន់ក៏ដូចជាឫសគល់នៃបញ្ហាអញ្ចឹងពីចំណុចនេះតទៅយើងនឹងនិយាយអំពីភាពតានតឹងជាក់ស្ដែងដែលកើតឡើងហើយតើអ្វីខ្លះដែលធ្វើឲ្យបញ្ហារវាងតៃវ៉ាន់ហើយនិងចិននឹងវាកាន់តែឡើងកម្ដៅនៅដើមខែមករា
ឆ្នាំ2026ឬក៏ថ្ងៃនេះផ្ទាល់តែម្ដងយើងអាចសង្ខេបក៏ដូចជាសង្កេតមើលថាភាពតានតឹងរវាងចិននិងតៃវ៉ាន់ហ្នឹងកំពុងតែបន្តជាក់ស្ដែងចំនួនឬក៏ភាពតានតឹងនេះវាកើតឡើងនៅចុងខែធ្នូឆ្នាំ2025នៅក្នុងកំឡុងថ្ងៃទី29-30ធ្នូមានរូបភាពគួរឲ្យកត់សម្គាល់ដ៏ធំបំផុតគឺការហ្វឹកហាត់យោធាដ៏ទូលំទូលាយរបស់កងទ័ពរំដោះប្រជាជនចិនហៅកាត់ថា PLA ដែលមានឈ្មោះនៃបេសកកម្មនេះហៅថា Justice Mission 2025ហើយនេះគឺជាការហ្វឹកហាត់ដ៏ធំជាងគេបំផុតនៅក្នុងឆ្នាំនេះដែលរួមបញ្ចូលកងទ័ពជើងគោក Navy អាកាសចរនិងកាំជ្រួចដើម្បីសាកល្បងសមត្ថភាពគ្រប់គ្រងហើយនឹងរារាំងកោះតៃវ៉ាន់ចិនបានបញ្ជូនកម្លាំងក៏ដូចជាសម្ពាធវុធជាច្រើននៅក្នុងនោះមានដូចជាចិនបានបាញ់កាំជ្រួចផ្ទាល់ live fire នៅតំបន់7កន្លែងជុំវិញកោះតៃវ៉ាន់រួមទាំងការសាកល្បងរារាំងច្រកសមុទ្រសំខាន់ៗហើយនឹងការវាយប្រហារគោកដៅសមុទ្រមានយន្តហោះចម្បាំងជាង130គ្រឿងនាវាចម្បាំង14គ្រឿងនាវាឆ្មាំច្រាំង14គ្រឿងចូលរួមហើយនឹងការជិះកាត់កោះតៃវ៉ាន់ដែលវឹកហាត់ខ្លាំងជាងមុនហើយនឹងគៀកជាងមុនចិនអះអាងថានេះគឺជាការប្រមានដ៏ធ្ងន់ធ្ងរប្រឆាំងនឹងកម្លាំងបំបែកឯករាជ្យនៃកោះតៃវ៉ាន់ហើយនឹងការជៀសជ្រែកពីខាងក្រៅដោយសម្ដៅទៅលើការលក់អាវុធរបស់សហរដ្ឋអាមេរិកហើយនិងសេចក្តីថ្លែងការណ៍របស់ជប៉ុនការវឹកហាត់នេះបានធ្វើឲ្យខកខានជើងហោះហើររបស់មនុស្សជាង 10,000 នាក់ហើយក៏ធ្វើឲ្យមានការព្រួយបារម្ភពីសំណាក់សហភាពអឺរ៉ុបចក្រភពអង់គ្លេសហើយនិងសហរដ្ឋអាមេរិកដូចគ្នាចំណុចទី2ពាក់ព័ន្ធទៅនឹងការលក់អាវុធរបស់សហរដ្ឋអាមេរិកដែលជាកត្តាជំរុញឲ្យបញ្ហានេះកាន់តែក្តៅនៅដើមខែធ្នូមុនពេលដែលចិនធ្វើសមយុទ្ធនេះសហរដ្ឋអាមេរិកបានប្រកាសលក់អាវុធទៅដល់កោះតៃវ៉ាន់ដែលមានតម្លៃរហូតដល់ទៅ$11.1 លានដែលជាទំហំធំជាងគេបំផុតនៅក្នុងប្រវត្តិសាស្ត្ររួមទាំងប្រព័ន្ធកាំជ្រួចនិងដ្រូនវាយប្រហារនេះគឺជាការឆ្លើយតបទៅនឹងការគំរាមកំហែងពីចិនប៉ុន្តែចិនបានឆ្លើយតបដោយផ្ទាល់ដោយដាក់ទណ្ឌកម្មទៅលើក្រុមហ៊ុនការពារជាតិសហរដ្ឋអាមេរិកជាច្រើននិងចាត់ទុកថាទង្វើរបស់សហរដ្ឋអាមេរិកដែលលក់អាវុធឲ្យតៃវ៉ាន់នេះគឺជាការរំលោភអធិបតេយ្យភាពរបស់ចិនប្រធានាធិបតីអាមេរិកលោក Donald Trump បាននិយាយថាគាត់អត់បារម្ភទេចំពោះការវឹកហាត់របស់ចិននឹងដោយសារតែទំនាក់ទំនងរវាងអាមេរិកហើយនិងចិននឹងល្អប៉ុន្តែបើសិនជាយើងមើលជាក់ស្ដែងក្រៅពីពាក្យថ្លែងការណ៍ដូចជាការអះអាងរបស់លោក Donald Trump កម្ដៅនេះវាមិនមែនសាមញ្ញឬក៏ងាយស្រួលគ្រប់គ្រងដូចអ្វីដែលលោក Donald Trump បានបញ្ជាក់នោះទេទី3តួនាទីជប៉ុនហើយនិងសម្ព័ន្ធមិត្តដទៃទៀតជប៉ុនបានក្លាយជាកត្តាសំខាន់នៅក្នុងឆ្នាំ2025ដោយនាយករដ្ឋមន្ត្រីរបស់ជប៉ុនបានថ្លែងថាការវាយប្រហារទៅលើកោះតៃវ៉ាន់អាចជាការគំរាមកំហែងដល់សន្តិសុខជប៉ុននិងអាចធ្វើឲ្យជប៉ុនចូលរួមការពារជាសមូហភាពចិនបានរិះគន់យ៉ាងខ្លាំងនិងចាត់ទុកថាការថ្លែងការណ៍របស់នាយករដ្ឋមន្ត្រីជប៉ុននេះគឺជាការបង្កហេតុនេះគឺជាការពង្រីកសម្ព័ន្ធភាពការពារជាតិនៅតំបន់ Indo-Pacific ពីសំណាក់កោះតៃវ៉ាន់ចំណុចនេះយើងអាចនិយាយទៅលើប្រធានបទផ្សេងឬក៏វីដេអូផ្សេងទៀតហើយមានការលើកឡើងច្រើនរួចមកហើយដែលខ្ញុំក៏ធ្លាប់បាននិយាយដូចគ្នាពាក់ព័ន្ធទៅនឹងជប៉ុនបានអះអាងថាបើសិនជាចិនវាយប្រហារទៅលើកោះតៃវ៉ាន់ហើយប៉ះពាល់ទៅលើដែនអធិបតេយ្យភាពរបស់ខ្លួនជប៉ុននឹងលូកដៃចូលនៅក្នុងការការពារដែនអធិបតេយ្យភាពរបស់ខ្លួនប៉ុន្តែចំពោះចិនការថ្លែងការណ៍បែបនេះវាប្រៀបដូចជាការដែលបង្ហាញពីសម្ព័ន្ធភាពថាមិនអោយវាយប្រហារទៅលើកោះតៃវ៉ាន់អីចឹងរាល់ថ្ងៃនេះជប៉ុនហើយនិងចិននឹងក៏កំពុងតែប្រឈមមុខដាក់គ្នាដែរក្នុងគណៈពេលដែលចិនធ្វើសមយុទ្ធជុំវិញកោះតៃវ៉ាន់នេះជប៉ុនក៏បានពង្រាយមីស៊ីលប្រព័ន្ធការពារដែនខ្លះហើយប្រុងប្រៀបនៅក្នុងការវាយប្រហារបកវិញគ្រប់ពេលវេលាឥឡូវយើងចូលមកដល់ចំណុចមួយទៀតពាក់ព័ន្ធទៅនឹងជំហររបស់ប្រធានាធិបតីតៃវ៉ាន់លោកប្រធានាធិបតីតៃវ៉ាន់បានប្រកាសបង្កើនចំណាយការពារជាតិនិងសាងសង់ប្រព័ន្ធការពារអាកាស T-Dome ដើម្បីប្រឆាំងការគំរាមកំហែងពីខាងក្រៅនៅថ្ងៃចូលឆ្នាំថ្មីគាត់បានសង្កត់ធ្ងន់ថាកោះតៃវ៉ាន់នឹងការពារអធិបតេយ្យភាពខ្លួននិងពឹងផ្អែកទៅលើកម្លាំងពិតប្រាកដដើម្បីរក្សាសន្តិភាពកោះតៃវ៉ាន់បានធ្វើសមយុទ្ធការពារជាតិហើយនឹងបង្កើនការប្រុងប្រយ័ត្នខ្ពស់នៅក្នុងកំឡុងពេលវឹកហាត់របស់ចិនមុននឹងបញ្ចប់វីដេអូនាងខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាដឹងថាពេញមួយឆ្នាំនៃឆ្នាំ2025ចិនបានបញ្ជូននាវាចម្បាំងហើយនិងយន្តហោះចូលនៅក្នុងតំបន់ជុំវិញកោះតៃវ៉ាន់ជាប្រចាំរួមទាំងនាវាផ្ទុកយន្តហោះដែលជាប្រភេទយន្តហោះចម្បាំងធំៗជាដើមបានន័យថាពេញមួយឆ្នាំហ្នឹងតាមពិតទៅតៃវ៉ាន់មិនដែលបានស្រួលខ្លួនទេគឺចិនតែងតែដាក់សម្ពាធក៏ដូចជាការគំរាមកំហែងមកជានិច្ចប៉ុន្តែចុងឆ្នាំនេះក៏អាចនិយាយបានថាបើសិនយើងមើលទៅលើបញ្ហាជាក់ស្ដែងគឺដោយសារតែតៃវ៉ាន់ទៅតែទិញសពាវុធទិញអីមកពីខាងសហរដ្ឋអាមេរិកដែរណាទៅបានជាចិនហ្នឹង
បើកសមយុទ្ធខ្នាតធំនៅចុងឆ្នាំនេះផ្ទាល់តែម្ដងអញ្ចឹងក្នុងវីដេអូនេះនាងខ្ញុំមានប៉ុណ្ណឹងអាចថាវាជាព័ត៌មានទូទៅនាងខ្ញុំព្យាយាមនិយាយសង្ខេបឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាយល់ឲ្យបានកាន់តែច្បាស់ពីបញ្ហានេះហើយបើសិនជាអាចប្រហែលជាយើងនឹងជួបគ្នានៅក្នុងវីដេអូក្រោយទៀតឲ្យនិយាយឲ្យកាន់ស៊ីជម្រៅពាក់ព័ន្ធទៅនឹងបញ្ហាតាមពិតនៅភាគីខាងក្រៅបានន័យថាក្រៅពីចិនហើយនិងតៃវ៉ាន់ជប៉ុនគឺជាតួអង្គមួយដែលសំខាន់ជាងគេនៅក្នុងរឿងទាំងប្រវត្តិសាស្ត្រហើយនិងទស្សនវិជ្ជាគោលនយោបាយភូមិសាស្ត្រនយោបាយជាក់ស្ដែងដោយសារតែកោះតៃវ៉ាន់នេះអាចនិយាយបានថាចង់ផ្ដាច់ខ្លួនចង់អីនេះក៏ដោយសារតែមានប្រវត្តិសាស្ត្រដែលធ្លាប់ស្ថិតនៅក្រោមការគ្រប់គ្រងរបស់ជប៉ុនដូចគ្នាអញ្ចឹងសប្តាហ៍ថ្ងៃហ្នឹងជប៉ុនរៀងជាតួអង្គមួយដែលមានខ្លួនជាងគេហើយណាមួយដោយសារតែតៃវ៉ាន់ហ្នឹងមានភូមិសាស្ត្រនៅជិតជប៉ុនផងអញ្ចឹងបើតៃវ៉ាន់នេះបានធ្លាក់ទៅក្រោមការគ្រប់គ្រងរបស់ចិន 100% ហើយចិនអាចដាក់ទ័ពនៅលើកោះតៃវ៉ាន់អីចឹងណាវាធ្វើឲ្យមានការគំរាមកំហែងខ្លាំងទៅដល់សន្តិសុខជប៉ុនពួកបងប្អូនទាំងអស់គ្នាដឹងហើយថាចិនជាមួយនឹងប្រទេសដូចជាជប៉ុននិងសហរដ្ឋអាមេរិកជាដើមនឹងអត់សូវត្រូវគ្នាទេអញ្ចឹងអាហ្នឹងគឺជាការបង្ហាញការព្រួយបារម្ភហើយជប៉ុនហើយនិងសហរដ្ឋអាមេរិកអីជាដើមនឹងគេមិនងាយឲ្យរឿងនឹងកើតឡើងទេអញ្ចឹងយើងមានតែចាំមើលតទៀតជាចុងក្រោយនេះខ្ញុំមានសំណួរចង់សួរបងប្អូនទាំងអស់គ្នាថាតើហេតុអីបានជាចិនបដ ாய் ឲ្យតៃវ៉ាន់អភិវឌ្ឍខ្លួនមកដល់ចំណុចដូចសពថ្ងៃមកដល់ចំណុចដែលមានប្រព័ន្ធរដ្ឋបាលផ្សេងមកដល់ចំណុចដែលមានប្រធានាធិបតីប្រៀបដូចជាប្រទេសមួយផ្សេងអញ្ចឹងណាហេតុអីចឹងបងប្អូនទាំងអស់គ្នាដែលបានស្ដាប់មកដល់ចំណុចហ្នឹងកុំភ្លេចឆ្លើយសំណួរនេះទាំងអស់គ្នាផងហើយពួកយើងនឹងជួបគ្នានៅក្នុងវីដេអូក្រោយៗអញ្ចឹងកុំភ្លេចចុច Subscribe ផងអរគុណជម្រាបលាបាយបាយ